តើលោកអ្នកធ្លាប់គិតហេតុអ្វីថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមាធិញវិបស្សនាជាត្រៃសង្ខារចឹងយើងសល់ពេលកន្លះម៉ោងសម្រាប់ស្ដាប់ខ្លះៗពីកិច្ចប្រតិបត្តិអញ្ចឹងយើងគិតពីពេលវេលាម៉ោង7មកទល់ម៉ោង9:30នាទីយើងបានមួយម៉ោងកន្លះហើយអញ្ចឹងចង់ប្រគេននិងជម្រាបជូនពីកិច្ចបដិបត្តិបន្ថែមសម្រាប់ប្រគេនក៏ដូចជាជម្រាបជូនឲ្យបានយល់ដឹងក៏ដូចជារបៀបរបបវិន័យខ្លះៗជាទូទៅក្នុងការបដិបត្តិចំណុចសំខាន់7យ៉ាងដែលយើងត្រូវរក្សាជាអចិន្ត្រៃយ៍នៅក្នុងការចម្រើនការប្រតិបត្តិទី1គឺបញ្ហាសិលទីមួយគឺជម្រះសិលរបស់ខ្លួនឲ្យបានស្អាតឲ្យបានបរិសុទ្ធដើម្បីជាគ្រឹះរបស់សមាធិអញ្ចឹងសិលពឹងផ្អែកទៅលើវិន័យតើកាលណាមានវិន័យទើបអាចមានសិលហើយកាលណាដែលយើងមិនរក្សានៅវិន័យរបស់ខ្លួនជាកុហកឬក៏ជាបព្វជិតជាអ្នកបួសទេគឺมันអាចថែធូននូវសិលរបស់យើងឲ្យតាំងមាំបានទេតាំងពីការសង្រួមនៅកាយវាចាចិត្តទាំងការរៀបពាក់នៅសម្លៀកបំពាក់យ៉ាងណាឲ្យសមជាអ្នកបដិបត្តិធម៌ហៅថាជាយោគីវចរដែលគប្បីបដិបត្តិរៀបចំឲ្យវាមានសភាពរៀបរយល្អមិនរយិរយាដោយសម្លៀកបំពាក់មានបរិមណ្ឌលត្រឹមត្រូវល្អហើយប្រសងក៏ចង់ដែរព្រះអង្គការក្រងចីវរធ្វើម៉េចឲ្យទៅជាបរិមណ្ឌលមិនចេះតែលើកវត្តលើកដាក់អត់ទេស្លៀកស្បង់ហ្នឹងគឺនៅក្នុងសក្ខយវត្តហ្នឹងគឺចុះពីជង្គង់ទៅហ្នឹងគឺ8ធ្នាប់ណាវត្តពីជង្គង់ទៅក្បាលជង្គង់ចុះទៅក្រោមហ្នឹង8ធ្នាប់ហ្នឹងស្លៀកស្បង់ហើយក្រងចីវរពីលើស្បង់4ធ្នាប់
ហើយបើករណាមានបានវោះមានបានប៉និតទេលើកវត្តលើកវត្តអត់បានគិតព្រះអង្គខ្លះអតេអតាយខ្លះចង់អោសដល់ដីអាហ្នឹងបានន័យថាយើងអត់មានវិន័យអត់មានវិន័យខ្លួនយើងអញ្ចឹងអត់មានរតេរតាយទេមុនក្រងមុនស្លៀកស្បង់មើលស្លៀកទៅវាស់មើលពីជង្គង់ទៅខាងក្រោមហ្នឹង8ធ្នប់ណ៎ព្រះអង្គសាមណេរសាមណេរអត់ចេះវាស់ទេ8ធ្នប់ពីក្បាលជង្គង់ទៅហ្នឹងគឺ8ធ្នប់ហ្នឹងជាប្រមណ្ឌលហើយក្រងចៃវរហ្នឹងក្រងពីលើហ្នឹងបានន័យថាអនុវត្តខាងក្រោមនឹងឲ្យធ្លាក់ពីលើស្បង់ក្របស្បង់ទៅឲ្យនៅសល់4ធ្នប់កុំឲ្យជាពោនឹងក្របចិត្តទាំងស្បង់ទៅទៀតអត់ទេតែមិនឲ្យស្បង់លៀនចេញ4ធ្នប់អាហ្នឹងมันត្រឹមត្រូវតាមវិន័យនឹងមិនក្រងមិនអីមើលខ្លួនឯងនេះជាវិន័យរបស់យើងវាអត់មានជាកិច្ចរបស់អ្នកណាទេហើយវត្តពុនក៏ចឹងដែរវត្តពុនទ្រូងសម្រាប់ចងនឹងទ្រូងមិនមែនចងចកេះទេពេលព្រះអង្គខ្លះយកកវាត់ចកេះអាហ្នឹងអត់ត្រូវតាមវិន័យវត្តពុនទ្រូងគឺចងចំទ្រូងហ្នឹងអញ្ចឹងមកគេហៅវត្តពុនទ្រូងហ្នឹងមិនមែនវត្តចងចកេះទេអញ្ចឹងត្រូវមើលខ្លួនយើងហើយបាត់កាយដៃចិត្តអញ្ចឹងធ្វើម៉េចចៃវរនឹងទម្លាក់មកឲ្យបាត់ចិត្តនឹងកែងដៃបាត់ចិត្តនឹងកែងដៃនេះជាប្រមណ្ឌលរបស់យើងដែលយើងត្រូវមើលជារបៀបរបបជាវិន័យរបស់យើងជាប្រសង់ព្រោះប្រសង់ពឹងលើវិន័យមានវិន័យមានការគោរពប្រតិបត្តិត្រឹមត្រូវល្អអានឹងបានវាពេញលក្ខណៈមិនគន់ថាបួសហ្នឹងវាគ្រាន់តែជាបញ្ញត្តិដល់តែបួសកាយនឹងហើយត្រូវបួសចិត្តកោសក់កោចិញ្ចើមលះបង់ខោអាវត្រត្រង់ពោះអមចត់ហ្នឹងគឺអាហ្នឹងគេហៅថាបួសផ្លូវកាយប៉ុន្តែនៅបួសផ្លូវចិត្តភាគច្រើនឃើញថាបួសតែកាយបើមិនសូវបួសផ្លូវចិត្តចិត្តមិនសូវបួសតាមតែមកទៅថាបួសផ្លូវកាយមិនសូវបួសផ្លូវចិត្តបានន័យថាបួសហើយមិនខំប្រឹងប្រព្រឹត្តប្រតិបត្តិធម៌វិន័យរបស់អ្នកបួសបួសតែកាយមានតែត្រឹមបញ្ញត្តិស្បង់ស្បៃត្រៃចីវរកោសក់កោចិញ្ចើមប៉ុន្តែចិត្តកំណត់ដោយក្មេងអ្នកស្រុកចិត្តកំណត់ដោយតែកុហកដដែលអាហ្នឹងគេហៅថាបួសតែកាយមិនបួសចិត្តណាហើយយាយក៏ចង់ដែរស្លៀកសពាក់សសមាទានសិល10ឬក៏សំសិល8សំតសិលបណ្ឌថាប៉ុន្តែអត់ព្រមរសាតាមសិលហើយចឹងហើយបាទភាកច្រើនសិលសបោតសិលថាសិលចេតនាដែលកាន់ដែលវារសាតាមសិក្ខាបទសិលរបស់ខ្លួនវាអត់សូវមានអញ្ចឹងហើយបានមិនសូវចម្រើនមកក្នុងកុសលធម៌នោះវាចេះតែកើតអកុសលធម៌ច្រើនព្រោះតែយើងវាអត់បានរសាអញ្ចឹងបានធម៌ប្រពុតហ្នឹងមិនមែនឲ្យយើងគ្រាន់តែថាទេគឺឲ្យយើងរៀនចេះចាំសូត្រទន្ទិញថាឲ្យធ្វើទៀត
អញ្ចឹងបានមានបរិយត្តិធម៌បដិបត្តិធម៌បរិវេទធម៌ហើយយើងភាគច្រើននឹងចេះតែចាំសូត្រថាតគ្នាប៉ុន្តែអនុវត្តផ្ទាល់វាអត់មានតលយៈភាពស្មើគ្នាវាមានកម្លាតគ្នាឆ្ងាយមែនតើបដិបត្តិអញ្ចឹងបានសពថ្ងៃយើងអ្នកកាន់ពុទ្ធសាសនាថាច្រើនជាងពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាធ្វើបានន័យថាកិច្ចបដិបត្តិតាមវាអត់សូវមានវាគ្រាន់តែថាថាចោលទៅសបោរួចទៅថាតែចែកគ្នាស្ដាប់ចោលទៅមិនកើតវាអត់គ្រប់កិច្ចក្នុងពុទ្ធសាសនាអញ្ចឹងកិច្ចពុទ្ធសាសនាយើងចែកគ្នារៀនចេះដឹងហើយត្រូវប្រតិបត្តិឲ្យកើតឡើងទៀតអាហ្នឹងបានវាគ្រប់គ្រាន់ដូចសិលនិយាយអញ្ចឹងមិនត្រឹមតែសុំទេណាសុំសិលឲ្យដល់សង្រួមតាមសិក្ខាបទរបស់ខ្លួនទៀតព្រះអង្គក៏ចង់ដែរបួសហើយផ្លូវកាយប៉ុន្តែឥឡូវព្យាយាមរក្សាធម៌វិន័យបួសផ្លូវចិត្តគោរពប្រតិបត្តិតាមធម៌វិន័យទើបវាបានសុខបានចម្រើនឈ្មោះថាជាឧបនិស្សរណាបួសដើម្បីរលាស់ចេញចាកបាបចេញចាកទុក្ខដើម្បីធ្វើនៅទីបំផុតទុក្ខឲ្យដល់ព្រះនិព្វានបានហើយចុះបើអត់អញ្ចឹងឲ្យបានប្រសងអង្គខ្លះបួសហើយតកាយចិត្តបួសជួងកាលដូចតអ្នកស្រុកធម្មតាពេញចិត្តតដូចអ្នកស្រុកអ្នកស្រែអ្នកចកាធម្មតាជួងកាលទៅវាចង់ភ្លើតភ្លើនជាងអ្នកស្រុកធម្មតាទៅទៀតអាហ្នឹងគឺដោយសារថាយើងបួសតកាយបួសចិត្តហើយខ្លះបួសអញ្ចឹងទៅអត់សូវបានសិក្សាគោរពប្រតិបត្តិធម៌វិន័យជួងកាលលាសិក្ខាទៅវិញទៅអត់ចេះអីទាំងអស់ជួងកាលទៅលើសដើមទៅទៀតអាហ្នឹងមិនមែនមកពីពុទ្ធសាសនាទេគឺមកតែពីខ្លួនយើងផ្ទាល់មិនមែនមកពីពុទ្ធមិនមែនមកតែពីបួសហ្នឹងវាខូចទេគឺមកតែពីយើងបួសហើយព្រមរៀនតែបួសហើយខំរៀនខំបដិបត្តិទៅគឺចេះយល់ដឹងបើមិនយល់ដឹងអស់ក៏អាចគ្រប់ប្រតិបត្តិខ្លួនឯងបានដែរប៉ុន្តែយើងអត់សូវបួសខ្លះมันបានគោរពប្រតិបត្តិធម៌វិន័យឲ្យត្រង់ត្រូវដល់អញ្ចឹងទៅចេះតដាខុសផ្លូវអញ្ចឹងទៅដល់អញ្ចឹងទៅតើកាលណាអត់មានសិលហើយវាអត់មានសុខណាចាំពាក្យមួយម៉ាត់ហ្នឹងទៅតើអត់សិលគឺអត់សុខហ្នឹងតែមកកើតរឿងឆ្លោះទាស់តែងគ្នាព្រោះតើរឿងអត់សិលបើមានសិលគ្រប់គ្នាវាចេះកើតរឿងអីយើងមើលកាយកម្មវិច័យកម្មមโนកម្មវាសត្វតក្រៀកនៅកុសលធម៌ទាំងអស់កាយកម្មប្រះហាមិនឲ្យសម្លាប់មិនឲ្យលួចមិនឲ្យប្រព្រឹត្តខុសក្នុងកាមណាមិនឲ្យផឹកទឹកស្រវឹងសត្វតែប្រះហាមវិច័យកម្ម4ជាដើមមិនឲ្យកុហកមិនឲ្យភូតផលមិនឲ្យនិយាយញុះញង់មិនឲ្យនិយាយជេរប្រតិចផ្ដាសាមិនឲ្យនិយាយពាក្យរយរីអត់ប្រយោជន៍តិរិឆានកថាឃើញវាគ្រាអស់ទៅហើយព្រះហាមទៅហើយមโนកម្មព្រះហាមទៅទៀតលះបង់នៅអពជាជាបាតិមច្ឆាតថេវាគ្រាអស់ទៅហើយប៉ុន្តែយើងវាធ្លុះធ្លាយធម៌ទាំងអស់ហ្នឹងពាក្យច្រើនពុទ្ធបរិស័ទជាទូទៅអត់សូវបានយល់ការពុទ្ធសាសនាតាមតែទម្លាប់តគ្នាមិនសូវបានយល់ដឹងពីកិច្ចបដិបត្តិអញ្ចឹងមិនថាកិច្ចបដិបត្តិនេះវាជាខ្លឹមសារសំខាន់ក្នុងពុទ្ធសាសនានៃយើងអញ្ចឹងបានមូលដ្ឋានគ្រឹះរបស់ពុទ្ធសាសនាមានតែ3ទេសិលសមាធិ
បញ្ញា3នឹងហើយគឺជាមូលដ្ឋានគ្រឹះរបស់ពុទ្ធសាសនាហើយយើងសពថ្ងៃកាន់ពុទ្ធសាសនាអត់មានកាន់គ្រឹះទេអត់មាននាំគ្នារក្សាគ្រឹះទេនាំគ្នារក្សាតែធៀងធៀងសបកសបកអញ្ចឹងហើយបានមិនសូវយល់ដឹងពីពុទ្ធសាសនាមិនសូវយល់ដឹងអំពីធម៌វិន័យមិនច្រូតជ្រាបពីធម៌វិន័យក៏ហោះក៏អញ្ចឹងបព្វចិត្តមួយចំនួនក៏អញ្ចឹងវាមិនជាទូទៅព្រោះថាពាក្យច្រើនគឺអញ្ចឹងយើងអត់យល់ដឹងអត់ស្គាល់តម្លៃពីធម៌អត់ស្គាល់តម្លៃពីពុទ្ធសាសនាអញ្ចឹងអង្គធម៌ទី1ហ្នឹងគឺសិលត្រូវមានសិលណាត្រូវមានសិលឡងហើយត្រូវមាននៅការស្គាល់ប្រមាណនៅក្នុងភោជនតែភោជនេមតញ្ញតាបរិភោគអាហារត្រូវស្គាល់ប្រមាណកុំហូបតាមឃ្លានហូបតាមចំណង់ហូបក្រាន់តែត្រឹមតែត្រត្រង់កាយកុំឲ្យឃ្លានកុំឲ្យហេវទៅបានហើយតែហូបច្រើនពេកកើតរោគឃ្លានឃ្លានកាន់តែខ្លាំងបានន័យថាអាភាពចំណង់ចង់ខ្លាំងនោះវាចេះតែឃ្លានឡើងមិនចេះចប់ហើយអាហារវាមានគុណសម្បត្តិក៏វាមានគុណវិបត្តិដែលស្មាជំរាបជូនអញ្ចឹងកាលណាដែលយើងហូបច្រើនវាកើតនៅគុណវិបត្តិគុណសម្បត្តិគឺឆ្អែតប៉ុន្តែដល់គុណវិបត្តិមកវិញខ្ជិលចុះឆ្អែតហើយអ៊ីអ៊ីអ៊ីពោះហ្នឹងវាយងអីមួយគិតតែពីស្ងាបគិតតែពីធុញគិតពីខ្ជិលកាត់ឡើងច្រើនអញ្ចឹងវាកើតភាពខ្ជិលច្អោសកាយច្អោសចិត្តច្រើនអាហារអញ្ចឹងត្រូវស្គាល់ប្រមាណប៉ុន្តែបើយើងមិនបរិភោគអាហារហ្នឹងឲ្យវាគ្រប់ប្រមាណក៏មិនអាចត្រត្រង់កាយរបស់យើងនឹងឲ្យប្រព្រឹត្តទៅក្នុងព្រហ្មចរិយធម៌មិនអាចធ្វើធម៌កើតដែរដូចសម័យព្រះភិក្ខុទាំង30អង្គនៅវត្តមេតកមេដាអញ្ចឹងតរធម៌ប៉ុន្តែខ្វះចង្ហាន់ឆាន់រោធម៌មានឃើញទេណាអត់ក៏ចង្ហាន់ឆាន់គ្រប់មានរោធម៌ឲ្យឃើញដល់តែមេតកមេដាទៅចុះប្រសង់ក៏ព្រះអង្គមិនគ្រាន់បានសម្ញាច់ធម៌ទេអាត្មាអញបានសម្រេចធម៌មុនលោកទៅទៀតចុះលោកបានសម្រេចគុណវិសេសអីខ្លះអត់សោះពិចារណាមើលទៅអូមកពីលោកឆាន់គ្រាន់អាហារមិនគ្រប់គ្រាន់អត់កម្លាំងធ្វើធម៌ណែបានរៀបចំឲ្យគេចាត់ចែងចង្ហាន់ឲ្យឆាន់គ្រប់គ្រាន់ទៅបានការធម៌គ្រប់អង្គទៅអញ្ចឹងបានអាហារនេះវាច្រើនពេកក៏ពិបាកតិចពេកក៏ពិបាកអញ្ចឹងពាក្យថាហូចណែមតញ្ញតានេះគឺភាពជាអ្នកស្គាល់ប្រមាណបានន័យថាយើងហូបយើងឆាន់មកល្មមមិនឲ្យឆ្អែតពេកគេថាបំបត្តិបងវេទនាចាស់កុំឲ្យកើតវេទនាថ្មីស្អីទៅវេទនាចាស់ណានិយាយស្អីស្គាល់ទេណានេះអត់ដឹងទេវេទនាចាស់គឺសេចក្តីឃ្លានណាឃ្លានហ្នឹងឯងគេហៅវេទនាចាស់ហើយចុះវេទនាថ្មីអាហ្នឹងឆ្អែតហួសប្រមាណហល់ផ្ទៃអាហ្នឹងគេហៅវេទនាថ្មីឆ្អែតជ្រុលពេកកើតវេទនាដែរមើលអ្នកហូបបាយឆ្អែតពេកនៅមិនសុខអង្គុយមិនស្រួលដេកមិនស្រួលអាហ្នឹងឯងវេទនាថ្មីកើតឡើងអញ្ចឹងកុំឲ្យវេទនាចាស់វេទនាថ្មីកើតឡើងតាអាហារមិនគ្រប់គ្រាន់វាកើតការហេវវេទនាកើតឡើងរោគឃ្លានកើតឡើងក៏ពិបាកធ្វើការដែរអញ្ចឹងបានថាមនុស្សយើងធ្ញាក់ពីដេកឡើងមកគ្មានរោអីទេរោចានរោឆ្នាំងហ្នឹងហើយ
ដាំបាយបបរឬក៏ស្អីមុនគេឬក៏ទៅរកហាងបាយហាងកាទៀវដើម្បីពិសាបានធ្វើការកើតមែនទេយាយអញ្ចឹងហ៎ញ៉ាពីដេកគ្មានគិតអីគឺគិតអាហារនៅមុនគេអញ្ចឹងអាហារហ្នឹងគឺវាជាគេថាសម្រាប់ចិញ្ចឹមជីវិតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសัพពេសត្តាអាហារតិកាសពសត្វទាំងអស់ហ្នឹងគឺរស់បានអាស្រ័យអាហារបើអត់អាហារมันអាចរស់បានมันថាធ្វើអ្វីក៏ដោយការងារទាំងឡាយគ្រប់បែបយ៉ាងអាស្រ័យអាហារសម្រាប់ទ្រទ្រង់កាយមានកម្លាំងផ្លូវកាយទៅប្រព្រឹត្តប្រតិបត្តិធម៌ក៏កើតឬក៏ធ្វើកិច្ចការងារផ្សេងផ្សេងណាការងារណាក៏ដោយបើសិនជាអ្នកធ្វើការទាំងអស់នោះគ្មានអាហារគ្រប់គ្រាន់គ្មានកម្លាំងឯណាធ្វើការឲ្យបានអត់ទៅរួចទេមិនថាអ្នកស្រែមិនថាអ្នកចការឬក៏អ្នកក្រុងអ្នកផ្សារណាទេសុទ្ធតែត្រូវការអាហារទាំងអស់ដើម្បីចិញ្ចឹមនៅជីវិតប៉ុន្តែព្រះអង្គថាព្រះអង្គលោកមិនមែនហាមិនឲ្យយើងហូបមិនឲ្យយើងឆាន់ទេគ្រាន់ថាឲ្យយើងចេះស្គាល់ប្រមាណតែប្រមាណមកល្មមចឹងទៅអបន្ទាប់ពីភោជនេមតញ្ញតាហើយគឺត្រូវការឥន្ទ្រីសង្វរៈត្រូវមានសង្វរៈការសង្រួមឥន្ទ្រីទាំង6ត្រូវចេះសង្រួមភ្នែកត្រចៀកជាមហន្តាតកាយចិត្តនេះត្រូវមានសង្វរៈធម៌អញ្ចឹងហើយបានមិនត្រូវលេះលោះមិនត្រូវលហេតលហូតនោះទេមិនគិតទៅពីប្រោកប្រាជ្ញគិតទៅពីបោកបាច់នេះអញ្ចេះនោះអញ្ចោះសុំឲ្យស្ងាត់ទាំងអស់គ្នាមកគ្មានរឿងអីទៅចែកទេចូលបន្ទប់រៀងខ្លួនចូលតូបរៀងខ្លួនបើត្នេខ្លាំងណាស់អង្គុយធေါ်បន្ថែមទៀតទៅបើមិនតាន់ចូលរៀនបើមិនតាន់វាយអាកាំងចូលរៀនឯងអង្គុយធေါ်ថែមទៀតព្រោះវាមិនតាន់បានធေါ်ចិត្តមិនតាន់បានស្ងប់អញ្ចឹងជាយាមអង្គុយថែមទៀតទៅវាចេះរលឹកអញ្ចឹងមកអញ្ចឹងបានក្នុងអង្គធម៌ហ្នឹងក្រោយពីមានឥន្ទ្រីសង្វរៈការសង្រួមឥន្ទ្រីហ្នឹងហើយលោកឲ្យមាននៅសតិសម្បជញ្ញៈណែត្រូវមានសតិសម្បជញ្ញៈត្រូវមានការរលឹករឿយរឿយបន្ទាប់ពីមានការរលឹករឿយរឿយហើយត្រូវចម្រើនសមាធិរឿយរឿយបន្ទាប់ពីការចម្រើនសមាធិរឿយរឿយហើយភាពជាអ្នកនៅអាស្រ័យក្នុងទីស្ងាត់រឿយរឿយណែអញ្ចឹងបានអាត្មាកាលពីដើមពីដើមឡើយមកគេចេះតថាអាមិនបានតែចូលចិត្តទៅនៅទីស្ងាត់ជួងកាលស្ងាត់ម្នាក់ឯងក៏មិនខ្វល់អីមិនខ្វល់មិនដឹងអាយ៉ាងម៉េចមិនសូវចេះនិយាយស្ដីអង្គេមិនសូវចេះរាក់ទាក់អង្គេវាគ្មានរឿងអីទៅនិយាយវាគ្មានរឿងអីទៅចែកមិនអញ្ចឹងតែមានរឿងតែចែកមានរឿងការងារចាំបើអត់ការងារអង្គុយបោបាច់អត់ប្រយោជន៍ទេណាវាអត់ហើយមនុស្សយើងអញ្ចឹងពេលខ្លះយើងអត់យល់និយាយខ្លះឃើញតែយាយខ្លាំងមិនសូវមាត់មិនសូវកហ្នឹងទៅជាថាយាយហ្នឹងដូចម៉េចដូចពើយពើយដូចមិនសូវល្វីល្វល់អង្គេឯងមិនដឹងតែគាត់យ៉ាងម៉េចណោះបើយាយយាយថ្មីថ្មីមកធ្វើធွာអីចឹងបានធွာឲ្យទៅផ្ទះវិញទៅរៀងស្ងាត់អីចឹងទៅដូចមិនសូវមាត់មិនសូវកដូចមុនស្ងាត់ស្ងៀមទៅកូនគេថាម៉ាអញដូចបែកឆ្វេងយ៉ាងម៉េចនេះដូចមិនសូវដូចពីមុនណាម៉េចអើបើកថាអញ្ចឹងទៀតពីមុនធ្លាប់និយាយច្រើនឥឡូវនឹងមិនសូវនិយាយច្រើនពីមុនមួយថ្ងៃមួយថ្ងៃលោអើយលោអូចេញលោអូចូលលោអូឥឡូវដូចអត់ខ្វល់ឯងសោះធ្វើអីក៏អត់រវល់ទេមិនខ្ចីឥឡូវនេះគេឆ្ងល់ហ่ะហើយតាមពិតអាហ្នឹងធေါ်ដែលយើងបានអប់រំទៅ
យើងគិតថាអ្វីដែលមានប្រយោជន៍អ្វីដែលមានប្រយោជន៍យើងនិយាយទៅអាណាអត់យើងខ្ជិលរវល់ហ្នឹងអញ្ចឹងដល់អញ្ចឹងទៅវាទៅជាធម្មតាចិត្តហ្នឹងយើងចេះបែកចែកឆ្លងឆ្លើយអញ្ចឹងអ្នកសមាធិហ្នឹងជាទូទៅហ្នឹងគឺកន្លែងដែលសំគួរហ្នឹងគឺភាពស្ងាត់ហ្នឹងឯងទីសនាសនៈស្ងាត់ហ្នឹងរសារអង្គធរទាំងប៉ុណ្ណឹងបានទៅយើងកាធរបានធរដល់បានណារសារតែប៉ុណ្ណឹងឲ្យតែបានទៅកាធរទី1ស្ងាត់ទី2រលឹករឿយរឿយចម្រើនសង្រួមរសារសិលឲ្យតែរសារតែប៉ុណ្ណឹងបានទៅចប់មានហេរៈអតបៈចេះខ្លាចបាបខ្មាស់បាបកុំមកកើតកុំកើតកើតក៏ហើយអង្គុយក៏បានអង្គុយក៏ហើយអត់ទេត្រូវព្យាយាមរឿយរឿយនៅប្រົບនៅការភ្ញាក់រលឹកខ្លួនឯងកុំចាំគ្រូដាស់តឿនគ្រប់ពេលគ្រប់វេលារឿងហៀននេះម៉ោងពេលក្រំតែជាម៉ោងពេលប៉ុណ្ណោះប៉ុន្តែរឿងរលឹករឿងចម្រើនធម៌អត់គិតម៉ោងពេលទេគ្រប់អរិយាបថដេកដើរចូលអង្គុយធម៌ហ្នឹងតាមពិតទៅមិនយូរទេ3-4ថ្ងៃទៅ7ថ្ងៃហ្នឹងកើតអស់ហើយឲ្យតែយើងព្យាយាមឲ្យដល់ហើយយើងរសារចិត្តយើងឲ្យបានកុំប្រឡែងកើតឲ្យអត់យូរទេប៉ុន្តែយើងណាស់តែយើងប្រឡែងចិត្តយើងចោលហើយយើងអត់ងាយអប់រំអង្គុយមួយភ្នែនអញ្ចឹងទៅប្រឡែងចោលរាប់ម៉ោងអង្គុយមួយម៉ោងប្រឡែង10ម៉ោងហើយតែមិនខាត់ចិត្តនឹងបានគ្រប់គ្រងចិត្តនឹងបានអញ្ចឹងហើយបានព្រះអង្គលោកឲ្យយើងរសារចិត្តនឹងគ្រប់អរិយាបថដេកដើរចូលអង្គុយអាហ្នឹងទៅបានឥឡូវយើងដល់ម៉ោងហើយដល់បានទេព្រះអង្គជ្រែកជ្រោចជាងគេព្រះអង្គម៉ែម្ចាស់ថ្លើមថ្លៃជីវិតតំកល់លើត្បូងហ្នឹងហើយអញ្ចឹងសុំសម្ងាត់គ្មានអីទេសង្ងំរៀងខ្លួនមិនថាលោកណែនមិនថាលោកភឹកទេគឺលោកទាំងអស់ហ្នឹងឯងណាហើយយាយជីតាជីក៏ដូចគ្នាដែរណាត្រូវរសារការសម្ងាត់ទាំងអស់គ្នាព្រោះយើងមហោធម៌មិនមកតែចែកគ្នាមកតែហេតុរហូតណាយើងមករៀនយើងមកបដិបត្តិណាគ្រប់គ្នានេះលោកយាយខ្លះកាត់ពីព្រៃវែងលោកតាខ្លះពីព្រៃវែងខ្លះពីតកៅខ្លះពីឯណាភ្នំពេញខ្លះពីខាងកោះធំមកព្រះអង្គក៏ចឹងកាត់ពីនេះពីនោះមកដើម្បីអីមិនមែនមកដើម្បីលេងទេណាមកដើម្បីរៀនមហោធម៌មែនទេប៉ុន្តែយើងវាច្រើនតែខុសក្រសួងដំបងគិតតែមករៀនធម៌ដល់ចំជើងឃ្លាភ្លេចគិតធម៌តើគិតស្អីផ្សេងពីធម៌វិញណាវាវង្វេងទៅភ្លេចខ្លួនអញ្ចឹងផ្ដេសផ្ដាស់កើតឬប្រដងផ្ដាល់កុំណាកុំតែចែកគ្នាច្រើនលើកលែងតែមានកិច្ចការដែលត្រូវនិយាយត្រូវពិភាក្សាកិច្ចការងារជាកុសលផ្សេងអញ្ចឹងទៅអាហ្នឹងវាអត់ជាបញ្ហាអីទេណាអត់បញ្ហាអីទេអញ្ចឹងព្យាយាមសិក្សាប្រតិបត្តិអញ្ចឹងយើងថ្ងៃនេះយើងចូលថ្ងៃទី2ហើយណាអញ្ចឹងມັນប្រមាណថ្ងៃទៀតទេយើងចប់ហើយអញ្ចឹងខំប្រឹងឥឡូវអញបានបណ្ណាហើយអង្គុយបានប្រមាណម៉ោងហើយចិត្តអាត្មាអញនឹងបានបណ្ណាហើយបណ្ណាទៀតដែលវាមិនទាន់ស្ងប់ទេត្រូវរៀនថ្លឹងថ្លែងចិត្តរបស់យើងអង្គុយមកភ្នែនហ្នឹងយើងត្រូវដឹងថាចិត្តយើងតម្កល់ជាមួយកម្មដ្ឋានបានប្រមាណហើយចិត្តដែលវារាយមាយទៅកាន់អារម្មណ៍បានប្រមាណអញ្ចឹងត្រូវចេះស្គាល់ចិត្តខ្លួនឯងអញ្ចឹងហេរិអតបៈនេះការខ្មាស់បាបផ្លាច់បាបនិងការរលឹក
ាន់ដឹងតាន់របស់យើងអូចិត្តអញវាដូចជារៀងវាច្រើនណាស់ចិត្តនៅស្ងប់តិចណាស់អញ្ចឹងត្រូវធ្វើម៉េចត្រូវព្យាយាមសង្រួមបន្ថែមទៀតព្យាយាមចម្រើនបន្ថែមទៀតហ្នឹងត្រូវញាក់រលឹកខ្លួនឯងអញ្ចឹងអនុមោទនាចឹងយើងបញ្ចប់ប៉ុណ្ណេះចុះដោយសារថាយើងដល់មកហើយអាកាសតហាចពមន្តាទេវានិកាមហន្តកាបញ្ញាណោអនុមោតន្តចរងរាកੰអាកាសន្តាចពមន្តាទេវានិកាមហន្តកាបញ្ញាណោអនុមោតន្តចរងរាកੰកាសន្តាចពមន្តាទេវានបញ្ញាណោអនុមោតន្តចរងរាកੰតញាតយោអាកាសន្តាចពមន្តាទេវានិកាមហន្តកាបញ្ញាតន្តចរងរាកੰតបាណេណោអាកាសន្តាចពមន្តាទេវានិកាមហន្តកាបញ្ញាណោអនុមោតន្តខន្តនោសតិតិជាខ្ញុំសាងសម្បត្តិសម្អាងអនកាយវាចាសូមសុខសោភាមរួចពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺនិព្វានកំឲ្យខ្ញុំឃ្លាតពីសិលនិងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមេផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមេផលចាំពួរទៅដល់មាតាបិតាយេចាកញ្ញាតេកាប្រាំពីសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមេផលសំសកសេមខានដល់ឋានផនតុកយ៉ាងកញ្ចិកុសលកម្មង កត្តាំពាំងកិរិយាមេមកាយេនវាចាមេនសាទិតសេសន្តាសញ្ញិណោអន្តយេចសន្តាសញ្ញិណោកតាំងបញ្ញផលាំងមៃហាងសាពេភិកេពវានកតាំងសវិតិតាំងតនាំបញ្ញផលាំងមយេយេចតាតនជាអនន្តទេវាកានទវានិវេតយងសាពេលោកមយេសន្តានរហេតុកាមេនញ្ញំបច្ចនាំសាពេលបន្តមេមេចេតសាតេសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាជាមុនីសម្ពន្ធត្រង់ត្រាតានន្តេសន្តិបរំសេចក្តីសង្ដតិក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាអញ្ចឹងយើងសម្រាប់ទាំងអស់គ្នាងូតទឹកងូតអីបន្តិចទៅហើយម៉ោងសល់ពេល30នាទីទៀតណាឥឡូវយើងម៉ោង10ហើយអញ្ចឹងសល់ពេល30នាទីម៉ោង10 30នាទីរកាំងចង្ហាន់និងអាហារថ្ងៃត្រង់
ហើយម៉ោង2រសៀលវារកាំងចូលរៀនជាបន្តណានិមន្តឲ្យអញ្ជើញសម្រួលអរិយាបទណាបើបន្តទៀតក៏បន្តទៅបើឈប់ក៏ឈប់ទៅពេលនេះណាទៅសម្រាកក៏ទៅចោះបើមិនទៅទេចម្រើនទៀតចោះខ្ញុំថាអីដែរចម្រើនកាន់តែច្រើនកាន់តែល្អហ្នឹងហើយប៉ុណ្្នឹងចុះសាធុសាធុព្រះករណាព្រះធម៌ទាំងស្នាភ្លឺថ្លាក្រៃបានស្ដាំបានយករងធោះថ្លៃយកមកកែឆ្នៃខៃជីវិតព្រះធោះពីរំព្រោះប្រាំច្បាស់ព្រះធោះភ្លឺនឹងឆ្នាំងងកំចាន់អង្វិជាមីរួមរិតអមរុងជីវិតបិណ្ឌត្រឹមត្រូវ